ព្រោះស្ដីកូនកូនទាំងអស់គ្នាយើងថ្ងៃនេះចាប់ដើមមេរៀនបន្តទៀតណាបងណាយើងឥឡូវយើងចាប់ដើមតពីមេរៀនកម្មវិធីចាស់យើងចូលដល់ថ្ងៃនេះយើងចូលកណ្ដាលតម្លៃវត្ថុតាមអត្រាប្រាក់ណានៅថ្ងៃនេះអត្រាប្រាក់យើងមាន4190រៀលក្នុង1ដុល្លារអាមេរិកហើយមាននេះគឺតម្លៃស្បែកជើងតម្លៃទូរស័ព្ទហើយនិងអាហារណាស្បែកជើងយើងក៏គូថ្លៃ25ដុល្លារយើងចាប់ដើមថាបើយើងទៅចប្រាក់វាប្រហែលណាដូច្នេះយើងយក25ដុល្លារគុណនឹងអត្រាប្រូប្រាក់នេះយើងនឹងធ្វើប្រាក់វាឡើងបើចឹងបើយើងចាប់ថ្លៃខៃស្បែកជើងនឹង1ចេញជា1ដុល្លារ25ដុល្លារឬយើងមានដុល្លារឲ្យ25ចុះបើយើងអត់មានដុល្លារឲ្យយើងឲ្យជាលុយខ្មែរវិញយើងត្រូវឲ្យទៅគេ104,750រៀលដូច្នេះបើកាយស្បែកជើងយើងនឹង25ដុល្លារគឺស្មើនឹង104,750រៀលហ៎ទូរស័ព្ទដៃទូរស័ព្ទដៃនេះគេលក់តម្លៃគិតជាដុល្លារ99ដុល្លារប៉ុន្តែឥឡូវយើងចាំគិតជាលុយខ្មែរវិញតែមានប្រមាណអញ្ចឹងកូនប្រយោជន៍លុយ99ដុល្លារណាគុណណា4,190គុណនឹងគេ414,810រៀលអញ្ចឹងបើកាលណាកូនមានលុយខ្មែរគាត់ឲ្យលុយខ្មែរគេគាត់ឲ្យ414,810ដូច្នេះតម្លៃទូរស័ព្ទដៃដែល99ដុល្លារនេះវាស្មើនឹងលុយខ្មែរយើង414,810កំហាកំហាមួយតម្លៃ46ដុល្លារណា46ដុល្លារគឺចាប់ដល់ថាតើបើយើងទៅជាលុយខ្មែរវិញប្រហែលយើងយក46គុណនឹង4គុណអត្រាប្រូប្រាក់គេគឺ4,190គុណគុណទៅគុណនឹងគេ142,740អញ្ចឹងតម្លៃកំហា46ដុល្លារនេះស្មើនឹង192,740រៀលដែលកូនធ្វើប្រមាណវិធីគុណណាកូនមើលណាគឺគូនយកតម្លៃវត្ថុគុណនឹងអត្រាប្រូប្រាក់នេះគាត់នឹងគេចេញជាលុយខ្មែរហើយអញ្ចឹងពេលឯកូនអ្នកពន្យល់ប៉ុណ្ណឹងនេះកូនមើលលំណាក់ព្រោះយើងក្នុងថ្ងៃនេះយើងមានតម្រូវណាកូនណាគឺគួរលំណាក់ណែចូលតែតម្រៀបតម្លៃវត្ថុខាងក្រៅជាប្រាក់នេះអត្រាប្រូប្រាក់វាមាន4,100ក្នុង1ដុល្លារប្រាក់បាតមាន130រៀលក្នុង1បាតអញ្ចឹងកូនយើងក៏ព្រោះនេះទូរស័ព្ទ1តម្លៃ271ដុល្លារអញ្ចឹងកូនមើលចេញជាប្រាក់នេះដែរគឺប្រហែលបើកាក់កានៀនជាប្រាក់រៀលណាកូនអ្នកមើលណាណាចូលកានៀនតម្លៃវត្ថុកម្មក្រុមជាប្រាក់រៀលពីចង់ដឹងថាឥឡូវទូរស័ព្ទតម្លៃ271ដុល្លារចេញជាប្រាក់រៀលប៉ុន្មានទេកូនធ្វើប្រមាណទីអីកូនធ្វើប្រមាណទីគុំគឺកូនយកតម្លៃនេះយកមកគុណអត្រាប្រូប្រាក់រៀលនេះអូកតានេះអ្នកនិយាយពីដុល្លារវិញពីណាទូទឹកកក់មួយតម្លៃ175ដុល្លារដូចនេះយើងគិតជាដុល្លារចំណាយពីខ្ទង់ខាងក្រៅនេះកាពតំណៃ98បាតចឹងក្នុង1បាតវិញប្រមាណនៅនេះប្រាក់វិញហ្នឹងណាប្រាក់បាត130រៀលក្នុង1បាតនេះគឺជាអត្រាប្រូប្រាក់ណាប្រាក់បាត130ក្នុង1បាតអញ្ចឹងគាត់ត្រូវធ្វើម៉េចដល់ទៅជាប្រាក់បាត
៣បាទអីក៏នឹងឃើញចេញជាប្រាក់រៀលហើយរៀលទៅវិញក៏អញ្ចឹងដែរក្នុងខោក៏អញ្ចឹងដែរកាតាតម្លៃ4425បាទបើចេះកូនទាំងអស់គ្នាកូនយក425បាទណាកូនយកមកគុណនឹង130រៀលនេះទៅកូននឹងឃើញតម្លៃប្រាក់រៀលហើយអ្នកជាកូនប្រកបជាធ្វើបានមិនហាក់នេះអញ្ចឹងកូនធ្វើហើយ20នាទីក្រោយកូនយកមកដាក់ឲ្យអ្នកកែណាហើយអ្នកសុំអ្នកកូនទៅការងារមុនទៅសុំឲ្យកូនចម្លងចូលសិក្ខាឲ្យធ្វើកិច្ចការកិច្ចការកិច្ចការនៅក្នុងពេលដែលយើងកំពុងរៀនហ្នឹងណាកូនណាមិនមែនកិច្ចការផ្ទះទេអ្នកសុំជំនួយកូនកូនរាល់ដល់កូនច្រើនធ្វើតែកិច្ចការផ្ទះឲ្យអ្នកតែកិច្ចការនេះកូនអត់តែធ្វើអ្នកដែរមានតែម្នាក់ទីឯងដែលធ្វើយកឲ្យអ្នកអញ្ចឹងអ្នកចាំឲ្យកូនចម្លងពូកូនទាំងអស់គ្នាធ្វើតែកិច្ចការសាលាធ្វើតែកិច្ចការផ្ទះយើងបាញ់ណែចាហើយចំណែកឯកិច្ចការផ្ទះគេគឺលំហាត់លេខ1លេខ2ទំព័រ88ចំណែកគេនេះក៏អញ្ចឹងដែរមេនេះក៏អាចកាត់បើសិក្ខាយើងទំព័រ88យើងកាត់តាមសិក្ខាគុំនឹងមកណាបងណាបើកូនមើលនៅកណ្ដាលគេមើលមើលមិនស្អីច្បាស់កូនអាចកាត់តាមសិក្ខាគុំយើងទំព័រ88អ្នកដែរទំព័រឲ្យកូនហើយណាហើយអ្នកជឿថាកូនទាំងអស់គ្នាប្រកបទៅធ្វើបានយើងឲ្យអ្នកកែចំណែកឯកិច្ចការផ្ទះនេះក៏ខ្ញុំយកឲ្យអ្នកក្នុងថ្ងៃពុទ្ធណាស្អែកខ្ញុំយកឲ្យអ្នកកាយឡើងវិញកាយទាំងអស់គ្នាអ្នកសុំអរគុណធ្វើទាំងអស់គ្នាអត់ឲ្យមាននៅសល់អីម្នាក់ពីរអ្នកកុំឲ្យសល់យកមកទាំងអស់មកកូនយើងគ្នាយើងមក20អ្នកជាងហ្នឹងអ្នកសង្ឃឹមថាកូនប្រកបជាធ្វើយកឲ្យអ្នកតែ20អ្នកជាងហ្នឹងណាកូនណាណាណាសូមឲ្យកូនទាំងអស់គ្នាមានសុខភាពល្អហើយយ៉ាងទៀតអ្នកចាំអរគុណទាំងអស់គ្នាចេះអនាម័យកូនកំ plet ការលាងដៃឲ្យបានញឹកញាប់នឹងអ្នកសូមតាមកូនដល់ប៉ុណ្ណឹងណាកូនណាអរគុណចាស់ដែលកូនខំប្រឹងយកចិត្តទុកដាក់មើលអ្នកបង្រៀនណា